បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុកហេងបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡាន Corolla ស្រីឆ្នាំ93ពណ៌ទឹកប្រាក់បាទយកមកធ្វើការ live បង្ហាញចែកជូនពុកម៉ែបងប្អូនដែលកំពុងស្វែងរកទិញឡានឬក៏ចង់បានជាមួយនឹងព័ត៌មានឡានល្អៗតម្លៃក្រោមទីផ្សារបាទមកដល់ថ្មីទៀតហើយបាទជាមួយនឹង Corolla ស្រីឆ្នាំ93ពណ៌ទឹកប្រាក់នេះបាទគឺនៅថ្មីនៅស្អាតបាទជាឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទពុកម៉ែបងប្អូនបាទជាមួយនឹងឡានពណ៌ទឹកប្រាក់បាទតែមានផ្លាកលេខភ្នំពេញ 2R9364 បាទជាមួយនឹងផ្នែកចង្គៀងខាងមុខនេះគឺនៅថ្មីស៊ីនតែម្ដងសំទុះបាទគឺនៅចង្គៀងស៊ីនបាទបងប្អូនបាទជាមួយនឹងពិលចង្គៀងកាងគឺនៅស៊ីនទាំងអស់តែម្ដងបាទជាមួយនឹងទឹកថ្នាំគឺនៅស្អាតមួយជុំបាទបងប្អូនបាទឡាននេះគឺអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានស្ញោថ្នាំទេបាទទឹកថ្នាំគឺនៅស៊ីនចូល 90% បាទជាមួយនឹងការលេងយ៉ាងថ្មីរួចជាស្រេចបាទជាមួយនឹងការលេងយ៉ាន់សបកថ្មីនឹងការបិទកញ្ចក់ UV កាត់បន្ថយកម្ដៅរួចជាស្រេចតែម្ដងបាទជាមួយនឹងផ្នែកចង្គៀងខាងមុខនេះគឺនៅសេនទាំងអស់បាទម៉ែបងបានឃើញហើយបាទជាមួយនឹងយប់នេះគឺធ្វើការបំភ្លឺផ្លូវច្បាស់ល្អមែនទែនបាទតែជាមួយនឹងទឹកថ្នាំគឺនៅភ្លឺរលោងបាទមួយជុំគឺអត់មានឆ្កូតអត់មានស្នាមចំណុចណាទេបាទម៉ែបងបាទជាមួយនឹងទឹកថ្នាំបាទនៅភ្លឺរលោងទាំងអស់តែម្ដងបាទតែជាមួយនឹងការលេងតែមបាទហើយជាមួយនឹងទឹកថ្នាំផ្នែកដបនេះគឺនៅស៊ីនរបស់តែម្ដងបាទអត់ទាន់មានខូចខាតឬក៏ឆ្កូតស្នាមស្លេកស្លោអីទេបងប្អូនបងប្អូនបាទហើយពិសេសជាមួយនឹងការដែលស្ទប់ខាងក្រោយនេះគឺនៅស្ទប់ស៊ីនណាបងប្អូនបងប្អូនបាទគឺស្ទប់ស៊ីនហើយជាមួយនឹងការលេងតែមផ្នែកខាងក្រោយនេះបាទយើងមើលទៅស្អាតមែនទែនបាទអញ្ចឹងពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំបាទជាមួយនឹងឡានមួយគ្រឿងនេះគឺមិនពិបាកក្នុងការរៀបចំឬក៏តុបតែងអីទេបាទជាមួយនឹងឡានមួយគ្រឿងនេះគឺពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំបាទយកទៅប្រើតែម្ដងបាទជាមួយនឹងឡានដែលមានគុណភាពខ្ពស់ធន់នឹងការប្រើប្រាស់បាទជាមួយនឹងការលេងយ៉ាងសបកថ្មីតែម្ដងបាទជាមួយនឹងការលេងយ៉ាងសបកថ្មីរួចជាស្រេចបាទពិសេសសាច់ដៃអត់មានពុកអត់មានច្រេះបាទជាមួយនឹងគ្រឿងអីណុកនេះគឺនៅមួយជុំណាពុកម៉ែបងប្អូនបាទជាមួយនឹងការលេងតុបតែងគ្រឿងអីណុកមួយជុំបាទជាមួយនឹងឈៀកពុនផ្លូវបាទរួចជាស្រេចតែម្ដងបាទជាមួយនឹងឈៀកហើយនឹងពុនផ្លូវរួចជាស្រេចតែម្ដងបាទពុកម៉ែបងប្អូនបាទហើយពិសេសជាមួយនឹងឡានពណ៌ទឹកប្រាក់នេះគឺពេញនិយមក្នុងការប្រើប្រាស់តែម្ដងបាទគឺពេញនិយមក្នុងការប្រើប្រាស់តែម្ដងបាទពុកម៉ែបងប្អូនលោកពូលោកពីងលោកអ៊ំដែលចង់បានជាមួយនឹងពាន់មានឡានមួយគ្រឿងនេះគឺអាចខលសាក់សួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូផ្ទាល់តែម្ដងបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទយើងមើលផ្នែកប្លុកម៉ាស៊ីនរបស់គ្នាបាទយើងមើលផ្នែកប្លុកម៉ាស៊ីនទាំងអស់គ្នាបាទគឺនៅថ្មីស្អាតបាទឡាននេះគឺអត់ទាន់មានបាក់បែកឬក៏ខូចខាតទេបាទជាមួយនឹងផ្នែកធ្នឹមខាងមុខនេះគឺនៅស្អាតតែម្ដងបាទអត់ទាន់មានបុកឬក៏ប៉ះអីទេបាទចេញដៃទឹកថ្នាំបាទគឺនៅស្អាតតែម្ដងបាទជាមួយនឹងអាគុយថ្មីបាទជាមួយនឹងសាច់ដៃអត់មានពុកអត់មានច្រេះបាទបងប្អូនបាទនៅថ្មីស្អាតតែម្ដងបាទសាច់ដៃអត់មានពុកអត់មានច្រេះបាទហើយជាមួយនឹងសាច់ដៃប្រខាងនេះវិញដូចគ្នាបាទបងប្អូនបាទអត់មានពុកអត់មានច្រេះអត់មានខូចខាតចំណុចណាទេបាទទីនីជូនឡានថ្មីបាទសាច់ដៃថ្មីស្អាតអត់មានពុកអត់មានច្រេះបាទបងប្អូនបាទជាមួយនឹងម៉ាស៊ីនអត់មានសើមអត់មានហើយបាទបងប្អូនហើយពិសេសជាមួយនឹងម៉ាស៊ីនស្ងាត់ស្រួលបាទប្រអប់ដីរត់ស្រួលបាទបងប្អូនអាចប្រើប្រាស់ជាមួយនឹងដី100គីឡូស៊ីសាំងតែ7ទៅ8លីត្រប៉ុណ្ណោះបងប្អូនបាទហើយធន់នឹងការប្រើប្រាស់មិនងាយខូចមិនងាយមានបញ្ហាទេបាទជាមួយនឹងឡានគ្រឿងនេះបាទហើយពិសេសឡាននេះគឺទៅតែនឹងទិញពីម្ចាស់ដើមអ្នកប្រើផ្ទាល់តែម្ដងណាបងប្អូនបាទបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនបងប្អូនបាទយើងធ្វើការខ្ញុំទៅបាទធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតបាទយើងមើលផ្នែកខាងក្នុងទាំងអស់គ្នាបាទជាមួយនឹងសាច់ជាន់ជាងនេះគឺអត់មានស្លេកស្លោឬក៏បាក់បែកខូចខាតចំណុចណាទេបាទជាមួយនឹងសាច់ជាន់ជាងនៅស្អាតបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទបងប្អូនបាទសាច់ដែកអត់មានពុកអត់មានច្រេះទេបាទគប់ប្លុកលាតគឺនៅថ្មីស្អាតតែម្ដងបាទយើងមើលជាមួយនឹងសាច់ជាន់តាប់ឡូបាទ
ចុះតាប់លោនេះគឺអត់មានស្លេកស្លោឬក៏បាក់បែកខូចខាតទេបាទជាមួយនឹងការលេងតុបតែងស្រោមចង្កូតរួចជាស្រេចបាទជាមួយនឹងសាច់ជាប់បាទអត់មានបាក់បែកបាទគ្រឿងជាប់គឺនៅស្អាតអត់មានបាក់បែកទេបាទនៃជាមួយនឹងកុងតើកឡូកុងតើសាំងគឺនៅដំណើរការល្អបាទជាមួយនឹងប្រើម៉ាស៊ីនជាក់ជាក់ខ្លាំងបាទមញីរួចជាស្រេចបាទជាមួយនឹង ប្រាក់ដៃគឺនៅស្អាតបាទជាមួយនឹងតាប់ឡូឬក៏ជាមួយនឹងអញ្ចាំងគឺនៅថ្មីស្អាតតែម្ដងបាទប្រហែលបងបាទអញ្ចាំងគឺនៅថ្មីស្អាតដូចជាស្រេចបាទជាមួយនឹងស្រោមពុកមកកាភ្លេរួចជាស្រេចតែម្ដងបាទប្រហែលបងបាទនិយាយទៅជាមួយនឹងឡានមួយគ្រឿងនេះគឺពុកម៉ែបងប្អូនមិនពិបាកក្នុងការរៀបចំមិនពិបាកក្នុងការតុបតែងបាទនិយាយទៅពុកម៉ែបងប្អូនជាមួយនឹងឡានមួយគ្រឿងនេះគឺយកទៅប្រើតែម្ដងបាទចាក់សាំងជិះតែម្ដងបាទជ
Mẹ cứ nó thmây xa thêm đó. Đã. Sạch đáy cứ nó thmây xa thêm đó. Bà ọt miên sạch xa lộ ở rưu của bạn bay khô khát chùm lệnh lá tê bạc mạng bố. Bà ọt nó thmây xa thêm đó. Nhưng mưa phần này khẳng cỏ nhỏ nha. Bà chùm mình nó sạch cho tạp lô. Bà ọt miên sạch xa lộ ọt miên bạc bay khô khát. Bà sạch tạp lô ấy cứ nó xa thêm đó. Bà chùm mình nó ca lên xa lộp cho cốt đôi chì sạch. Bà chùm mình nó sạch cho anh và những mưa cho mùi nước đầy cho cơ lê và cho mùi nước vô linh sân tự chế cứ nước sát tầm nà cà lỡ và ọt mình khôi khát chùm lịch nà tê và phụ mai phốn và nước sát tầm nó và những mưa cho mùi nước sạch tròn chéng và phần hàng cao này cứ nước sát được nha và ọt mình bay khôi khát chùm lịch nà tê và hãy cho mùi nước sơm phục tiếng mục tiếng cao cứ nước sát một chùm và cho mùi nước sơm phục mà tiếng mục tiếng cao cứ nước sát một chùm đầm đó mà mai vốn và cho mùi nước lọc liệt sạch đầy và thực hiện này cứ ấp miền bọc khô và nhập cho mình là thế phải bị sạch cho mùi nước tài mới cứ nước một chùm đầm đó mà và lấy cầu đấy cứ nước một chùm đầm đó và cho những mưa này càng cao một thời tiết bên những mưa sạch đầy bạn cho mùi nước đầy càng cõi bạn cứ nước sạch tầm đó và những mưa đầy cho mùi nước sạch đầy càng cõi bạn cứ ở toàn mình cả khối khát ở cổ bọc bài thế bạn nước sạch tầm đó mà càng đi cái đôi kia nước sạch tầm đó ở mình khối khát thế bây giờ những mưa cho mùi nước sạch đầy và ở miền bốc ở miền trời nè ngoài phố mà bây giờ mưa càng đi đôi kia mà cho mùi nước sạch bà con sẽ cố này, bà cứ nó sát mà có play đây mà đó mà hạt miên phục hạt miên trên đây chẳng mệnh nào thế bà tình nha chun làm thông mây, tình nha chun làm sát đó các bạn có bà tình nha chun làm thông mây, tình nha chun làm sát bà chẳng nên cái đôi kia bà sạch đây hạt miên phục hạt miên trên đây thế bà nó thông mây sát thêm đó các bạn bạn chân sắp rạp phục mai bóng con cô lục mình lục ôm tam bà khai tam bà đi tình yếp dìm xếng đai cầm phung xoay rộp tình lán bạn phục mai bóng con cô lục mình lục ôm đai cầm phung xoay rộp tình lán thư vô trong bàn cho mùi nâng lán về miền quân lập hiệp vua nằm lại thu thái nằm lại cọp kịp giá và phục mai bóng con ai mọc mơn vừa tẹp tỏa bà cho mùi kiếm bạc tỏa và cho mùi nâng cô là sử dị chân nam cải bấy đi bà tình yếp chùn lan sát tình yếp chùn lan ạc bọc ạc bác ạc miền phục ạc miền trẻ và phục mai bóng สำหรับตำไลนั่งคนเพียบปกไม้มังพลไอคอสะสูบ้านตามอย่าเลยตัวสับจังบาดในกรมในวิดโอต่อเต็มดอกสำหรับปกไม้มังพลนกปูลูกมีนกอมในคอนโทรตามมาในสกุลยูทูบคอมพลีทช่วยจดสัญญาดังหรือจดเปลี่ยนถ่ายจิ้วทำไมมันต่อการตามด้านวิดโอขึ้นมาทำไมเจริญรถไงพงในมาสมอกคน